បេក្ខនារីចុងក្រោយគឺលោកស្រីអ៊ុំរជនីនាយកប្រតិបត្តិក្រុមហ៊ុន Century 21 Cambodia ចា៎ចាជម្រាបសួរគណៈមេប្រយោគនឹងកម្មវិធីទាំងមូលផ្ទាល់តែម្ដងចាជាពិសេសគឺសម្រាប់បងបងហើយនិងបងប្អូនដែលនៅទីនេះដែលចង់បានបទពិសោធន៍នឹងការចែករំលែកពីរវាងស្ត្រីរបស់យើងទាំងអស់គ្នាសត្វតែជាស្ត្រីដែរខ្លាំងផ្ទាល់តែម្ដងចាថ្ងៃនេះគឺជាកម្មវិធីមួយដែលល្អមែនតើនាងខ្ញុំមានមោទនភាពមែនតើដែលនាងខ្ញុំបានឡើងមកដើម្បីចែករំលែកហើយនឹងគឺជាកម្លាំងចិត្តរបស់នាងខ្ញុំបន្ថែមទៀតផ្ទាល់តែម្ដងដែលឃើញបងបងនៅថ្ងៃនេះដែលបានផ្ដល់នូវការលើកទឹកចិត្តដល់នាងខ្ញុំផ្ទាល់តែម្ដងចាអញ្ចឹងកម្មវិធីនេះគឺវគ្គគេហៅថាជា topic ដែលល្អមួយផ្ទាល់តែម្ដងដែលនាងខ្ញុំឆ្លាញ់យូរមកហើយដែលចំពោះខ្លួននាងខ្ញុំផ្ទាល់និងក្រុមគ្រួសាររបស់នាងខ្ញុំផ្ទាល់តែម្ដងចាអញ្ចឹង topic ថ្ងៃនេះ story ថ្ងៃនេះដែលរើសដោយខ្លួនឯងគឺខ្ញុំចង់ចែករំលែកអំពី my story ដែលជារឿងពិតរបស់នាងខ្ញុំដែលជាអ្នកបន្តវេនផ្ទាល់តែម្ដងចាតាំងពីនាងខ្ញុំរៀបអពាហ៍ពិពាហ៍មករយៈពេល16ឆ្នាំផ្ទាល់តែម្ដងចានាងខ្ញុំបានបរិសុទ្ធម្នាក់ដែល it's not a Mr. Right បានន័យថាមិនមែនជាអ្នកដែលល្អទាំងអស់ប៉ុន្តែគាត់គឺជាអ្នកម្នាក់មួយដែលផ្ដល់នៅជាទូនីតិដល់នាងខ្ញុំច្រើនមែនតែនចាជាស្វាមីក៏ជាអ្នកបង្វឹកដល់នាងខ្ញុំផ្ទាល់តែម្ដងចាតាំងពីរៀបការមកគឺនាងខ្ញុំកាលពីមុនជាមនុស្សដែរគេហៅថាខ្លាចបំផុតអៀនបំផុតប៉ុន្តែនាងខ្ញុំអាចឡើងនៅលើ stage គ្រប់ទីតាំងទាំងអស់បាននៅថ្ងៃនេះផ្ទាល់តែម្ដងចាអញ្ចឹងគាត់បានបង្វឹកនាងខ្ញុំបានន័យថាជាការដែលគេថាបន្តវេនគឺភាពជាបន្តវេនគាត់តែងទៅទុកឲ្យនាងខ្ញុំដំបូងបំផុតចាសម្រាប់គាត់ក៏គាត់គេហៅថាមានបទពិសោធន៍ជាង30ឆ្នាំមុននឹង start កម្មអាជីវកម្មអ្វីមួយគឺគាត់គេហៅអាជីវកម្មនឹងគឺសម្រាប់នាងខ្ញុំផ្ទាល់តែម្ដងចាគឺបានន័យថាគាត់ត្រៀមខ្លួនរួចជាស្រេចដើម្បីថាការរៀបចំឡើងគឺដើម្បីនាងខ្ញុំផ្ទាល់តែម្ដងចាអញ្ចឹងនាងខ្ញុំរៀនបានច្រើនពីគាត់មែនតើទីមួយដែលសំខាន់បំផុតដែលនៅក្នុងអាជីពរហ័សថាជាសហគ្រិនឬក៏ជាអ្នករកស៊ីមិនថាយើងមានទ្រព្យសម្បត្តិច្រើនក៏ពិតមែនប៉ុន្តែអ្វីដែលត្រូវមានខ្លាំងបំផុតនឹងគឺគេហៅថាគំនិតរបស់យើងផ្ទាល់តែម្ដងអត់ដែរចោះចាញ់ដែលនាងខ្ញុំជួបនៅក្នុងទីផ្សារពេលខ្លះគាត់មានថវិកាច្រើនប៉ុន្តែតែងតែបោះបង់ចោលអញ្ចឹងសម្រាប់នាងខ្ញុំគាត់តែបង្វឹកឲ្យនាងខ្ញុំថាក្នុងការរស់ស៊ីត្រូវធ្វើយ៉ាងម៉េចដើម្បីពេលដែលជួបគេហៅថាបញ្ហាគឺជាមេរៀនគឺជា lesson មេរៀនលើផ្ទាល់តែម្ដងសម្រាប់នាងខ្ញុំអញ្ចឹងអ្វីដែលខ្ញុំពេលដែលខ្ញុំបានរៀបការជាមួយគាត់គាត់តែងឲ្យខ្ញុំ start អាជីវកម្មមិនថាអាជីវកម្មទូទៅឬក៏ធំក្នុងឆ្នាំដំបូងគឺនាងខ្ញុំបដិសេធរហូតប៉ុន្តែនៅក្នុងឆ្នាំបន្ទាប់ពីឆ្នាំទី2ការបដិសេធរបស់ខ្ញុំដោយសារគាត់មានមជ្ឈបាយដើម្បីធ្វើឲ្យខ្ញុំមិនអាចបដិសេធបានបានន័យថាពាក្យមួយដែលមិនអាចគឺជាពាក្យមួយដែលគាត់អាចផាកពីនៃខ្ញុំរហូតដល់100ដុល្លារគេហៅថាពេលខ្លះការដែលមិនឈឺគឺពេលដែលនោះឯងដែលអាចធ្វើឲ្យយើងតែងតែមិនអាចរហូតគូក្បាលរបស់យើងដូច្នេះពេលដែលមានពាក្យនឹងមួយគឺធ្វើឲ្យនាងខ្ញុំថានៅពេលដែលមានអាជីវកម្មមួយដែលចង់ឲ្យយើងរស់ស៊ីត្រូវរកមធ្យោបាយយ៉ាងម៉េចដើម្បីអាចធ្វើរស់ស៊ីអាជីវកម្មនឹងបានចា៎អ្វីដែលគាត់ត្រូវលើកចិត្តឲ្យខ្ញុំមានគេហៅថាថវិកាមួយក្នុងការរកទៅការរស់ស៊ីប៉ុន្តែធនមួយដែលសំខាន់បំផុតគឺជា capital មួយដែលយើងត្រូវតែមានគឺខ្លួនយើងថាតើខ្លួនយើងជាអ្នកណាគាត់បណ្ដុះឲ្យនាងខ្ញុំខ្លាចទៅជាបុគ្គលមួយទៅជាបុគ្គលដែលហៅថារស់លុយមិនអាចតថ្លៃបានគេហៅថាពាក្យសុចរិតភាពផ្ទាល់តែម្ដងសុចរិតភាពនឹងគឺនៅក្នុងអាជីវកម្មរបស់នាងខ្ញុំរាល់ថ្ងៃគឺមានរហូតដល់ថ្ងៃនេះដែលខ្ញុំអាចឈរនៅទីនេះបានចា៎គឺខ្ញុំមានក្រុមហ៊ុន JM Asia មួយហើយនឹងជា Century 21ជាមួយនឹង Mr. Kui Bat ផ្ទាល់តែម្ដងគឺដោយសារពាក្យសុចរិតភាពនេះហើយដែលនាងខ្ញុំអាចឈរនៅក្នុងក្រុមហ៊ុននឹងបានហើយឈរនៅក្នុងក្រុមហ៊ុននឹងទៀតគឺគាត់អត់ដែរខ្លាចទៅជាចង់ខ្លាចទៅជា Leader ឯងអ្នកដឹកនាំគឺគាត់ចង់ឲ្យខ្ញុំឈរនៅមុខគេចាបើសិនជាបងជួបបានស្គាល់គឺខ្ញុំនៅមុខគាត់ផ្ទាល់តែម្ដងប៉ុន្តែគាត់ជាអ្នក support ពីក្រោយចាអញ្ចឹងមនុស្សអ្នកជាអ្នកដឹកនាំនឹងខ្ញុំចង់លើកទៅចិត្តគឺ start អំពីក្រុមគ្រួសាររបស់យើងផ្ទាល់តែម្ដងរហូតដល់ថ្ងៃនេះខ្ញុំបានបណ្ដុះកូនបុត្រីរបស់ខ្ញុំ2នាក់ទៀតដែលគាត់ជាបុត្រីមួយដែលថាគួរឲ្យស្រឡាញ់ផងប៉ុន្តែខ្ញុំបានបណ្ដុះគំនិតគាត់ខ្ញុំចង់ឲ្យគាត់ខ្លាចជាអ្នកបន្តវេនខ្ញុំដើម្បីខ្លះគឺដោយសារលើកមុនពួកខ្ញុំជាបុគ្គលដែលទុតិភិនិយមប៉ុន្តែឥឡូវគឺខ្ញុំជាបុគ្គលដែលសុតិភិនិយមដោយសារខ្ញុំបានផ្លាស់ប្រែខ្លួនខ្ញុំអញ្ចឹងខ្ញុំចង់ឲ្យ influence គេហៅថាការផ្លាស់ប្រែរបស់ខ្ញុំនេះគឺដល់ទៅដល់ពួកគាត់ផ្ទាល់តែម្ដងចា៎ថ្មីៗនេះគឺជារឿងមួយដែលល្អដែលគាត់បានប្អូនពៅបានលើកទៅចិត្តបងស្រីនៅពេលដែលបងស្រីខ្លាចកំទុំរុយគាត់បានប្រាប់ទៅបងស្រីថាចេះចែកុំខ្លាចអីបើចែកត្រូវតែក្លាហានដោយសារពាក្យមួយម៉ាត់នឹងគាត់ដែលដោយសារពាក្យនឹងហើយធ្វើឲ្យបងស្រីរបស់គាត់ហ៊ានចុះមួយទឹកម្ដងទៀតអត់ខ្លាចកំទុំរុយផ្ទាល់តែម្ដងចាអញ្ចឹងនាងខ្ញុំចង់មិនទេថាបន្តវេនបន្តក្នុងការបន្តវេន
ពីគ្រួសាររបស់ខ្ញុំមកដល់ផ្ទាល់ខ្លួនខ្ញុំហើយខ្ញុំនឹងបន្តទៅដល់ខាងកូនកូនរបស់ខ្ញុំពីរអ្នកបន្ថែមទៀតចា៎ហើយមួយទៀតដែលយើងខ្ញុំចង់បន្តរាល់ថ្ងៃនេះគឺនៅក្នុងស្ថាប័នរបស់យើងខ្ញុំផ្ទាល់តែម្ដងមិនថាបរិសុទ្ធឬក៏ស្ត្រីសំខាន់គាត់មានអានេះមួយគាត់គេហៅថាគុណិតដែលចង់ហ៊ានចង់រៀនហើយចង់ធ្វើគឺនៅពេលនោះហើយដែលខ្ញុំមានកម្លាំងចិត្តមែនតើដើម្បីបង្វឹកគាត់លើកទៅចិត្តដល់គាត់ហើយគាត់អាចធ្វើបានដូចជាកម្លាំងរបស់គាត់ដល់មកកាន់ដល់ពួកខ្ញុំកាន់តែខ្លាំងបន្ថែមទៀតចា៎ហើយខ្ញុំចង់លើកទៅចិត្តឲ្យបងៗនៅទីនេះមិនថាបងៗឬក៏បងប្អូនឬក៏មានគ្រួសារហើយឬក៏នៅចា៎មានពាក្យមួយដែលខ្ញុំចង់លើកទៅចិត្តមែនតើថាពេលដែលយើងរើសគ្រួសាររើសដៃគូគេថាគូអនាគតផ្ទាល់តែម្ដងមិនថាអាជីវកម្មឬក៏គូសម្រាប់អនាគតផ្ទាល់តែម្ដងចា៎ពេលខ្លះមិនអាចរោអ្នកដែលគេហៅថាអ្នកដែលល្អបំផុតបានទេគឺលែងមានហើយពាក្យហ្នឹងចា៎ប៉ុន្តែរោអ្នកដែលឲ្យគុណតម្លៃរបស់មកដល់យើងផ្ទាល់តែម្ដងថាជាគុណតម្លៃអ្វីដែលគាត់ឲ្យមកយើងគាត់ចង់ឲ្យយើងខ្លះទៅជាអ្នកណាតាំងពីដែលជួបដំបងផ្ទាល់តែម្ដងចា៎គឺពាក្យនេះគឺហៅថានឹងឲ្យបងកាន់តែរីករួតលាស់មិនថានៅក្នុងអាជីវកម្មឬក៏នៅក្នុងពេលដែលក្រុមគ្រួសាររបស់បងផ្ទាល់តែម្ដងពីព្រោះខ្លួនខ្ញុំផ្ទាល់គឺខ្ញុំបានទទួលពាក្យហ្នឹងមកគាត់តាំងតែផ្ដល់លើគុណតម្លៃដល់ខ្ញុំទោះបីជាគាត់ជាអ្នកគេហៅថាចេះដឹងខ្លាំងជាងខ្ញុំក៏ពិតមែនប៉ុន្តែគាត់ផ្ដល់នូវគុណតម្លៃដល់ខ្ញុំអញ្ចឹងធ្វើឲ្យខ្លួនខ្ញុំមានគុណតម្លៃកាន់តែច្រើនគេហៅថា empower ផ្ដល់នូវកម្លាំងគេហៅថាបង្រៀនបង្រៀនឲ្យធ្វើឲ្យយើងកាន់តែអភិវឌ្ឍទៅមុខផ្ទាល់តែម្ដងអញ្ចឹងចង់លើកទៅចិត្តឲ្យបងៗនៅទីនេះគឺរកគេហៅថាគុណតម្លៃពីគ្នាទៅវិញទៅមកព្រោះមនុស្សនីមួយៗតែងតែមានចំណុចពិសេសអញ្ចឹងចង់លើកទៅចិត្តឲ្យបងៗទាំងអស់គ្នាដូចគ្នានឹងដែលបងបានឡើយនឹងគឺសិតតែបងនេះមួយមួយមានចំណុចពិសេសដូចនាងខ្ញុំផ្ទាល់តែម្ដងថ្ងៃនេះខ្ញុំមានចំណុចពិសេសគឺពី story របស់ខ្ញុំដែលសង្ឃឹមថានឹងលើកទៅចិត្តដល់បងបងទាំងអស់គ្នាផ្ទាល់តែម្ដងចា៎ដើម្បីឲ្យបងៗរស់អ្នកដែលផ្ដល់នូវគុណតម្លៃកាន់តែល្អសម្រាប់បងក្រុមគ្រួសាររបស់បងមិនថាអាជីវកម្មឬក៏រាល់ថ្ងៃដែលបងជួបផ្ទាល់តែម្ដងឲ្យគុណតម្លៃគ្នាទៅវិញទៅមកគុណតម្លៃនឹងតែងតែបន្តទៅដល់អ្នកដែលបងជួបបន្ថែមទៀតផ្ទាល់តែម្ដងចា៎សូមអរគុណច្រើនចាសសូមអរគុណដល់លោកស្រីរាជនីនាយកនាយកប្រតិបត្តិរបស់ក្រុមហ៊ុន Century 21 Cambodia ចាសតាមបីមោតំណភាពតអូដងអូដងនៃគ្រួសារខ្ញុំនិងមនុស្សជាតិគ្រប់ផែនដី